សូមថែរក្សាសុខភាពចាប់ពីថ្ងៃស្អែកដល់ថ្ងៃទី27ខែធ្នូធាតុអាកាសនឹងបន្តចុះត្រជាក់កម្រិត16ទៅ18អង្សានៅតាមតំបន់មួយចំនួនយោងតាមការចុះផ្សាយរបស់ក្រសួងធនធានទឹកនិងអូតូនិយមនៅថ្ងៃទី20ខែធ្នូឆ្នាំ2022បានចេញសេចក្តីជូនដំណឹងស្តីពីស្ថានភាពអាកាសធាតុចាប់ពីថ្ងៃទី21ដល់ថ្ងៃទី27ខែធ្នូឆ្នាំ2022បានឲ្យដឹងថានៅក្នុងមួយសប្តាហ៍ខាងមុខនេះប្រទេសកម្ពុជាបន្តទទួលឥទ្ធិពល2ត្រនុងនៃសម្ពាធទាបចិននិងខ្យល់មូសុងអេសានក្នុងកម្រិតមធ្យមស្ថានភាពបែបនេះនឹងធ្វើឲ្យតំបន់ទំនាបកណ្ដាលសីតុណ្ហភាពអបបរមាមានពី18ទៅ20អង្សាសីតុណ្ហភាពអតិបរមាមានពី29ទៅ31អង្សាសេអាកាសធាតុចុះត្រជាក់ក្នុងកម្រិតបង្គួរតំបន់កំពង់រៀបសីតុណ្ហភាពអបបរមាមានពី16ទៅ18អង្សាសេសីតុណ្ហភាពអតិបរមាមានពី28ទៅ30អង្សាសេអាកាសធាតុចុះត្រជាក់ក្នុងកម្រិតបង្គួរខេត្តមណ្ឌលគិរីរតនគិរីព្រះវិហារនិងខេត្តឧត្តរមានជ័យសីតុណ្ហភាពអបបរមាមានក្នុងរង្វង់17ទៅ18អង្សាសេតំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមាមានពី19ទៅ21អង្សាសេសីតុណ្ហភាពអតិបរមាមានពី29ទៅ31អង្សាសេអាកាសធាតុចុះត្រជាក់ក្នុងកម្រិតមធ្យមអាស្រ័យដោយបានជម្រាបជូនខាងលើសូមសាធារណជនទទួលជ្រាបជាព័ត៌មាននិងយកចិត្តទុកដាក់ថែរក្សាសុខភាពចំពោះស្ថានភាពធាតុអាកាសដែលនៅបន្តចុះត្រជាក់មិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាកលំហែរំសាយរាល់ទុក្ខកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្ដីសុខសុភមង្គលជានិរន្តរ៍